កាលពីដើមឆ្នាំ2022អ្នកជំនួយនិងម្ចាស់ផលិតកម្មរៀមអ្នកនាងស្រីអូនបានបង្ហាញមុខមាត់ប្អូនស្រីជីដូនមួយដែលមានសម្រស់ស្រស់ស្អាតមិនចាញ់តារាឡើយហើយក្រោយពីបង្ហាញមុខប្អូនជីដូនមួយខ្លួនរួចមកប្អូនស្រីនាងពិតជាទទួលបានការចាប់អារម្មណ៍ខ្លាំងពីអ្នកលេងបណ្ដាញសង្គមតែម្ដងលើពីនេះទៅទៀតមិនត្រឹមតែមានមុខមាត់ស្អាតប៉ុណ្ណោះទេប៉ុន្តែប្អូនជីដូនមួយអ្នកនាងស្រីអូនរូបរាងក៏ស្លីមស្អាតនិងមានកម្ពស់ខ្ពស់ដោយតារាម៉ូដែលយ៉ាងដូចនោះដែរក្នុងនោះដែរគេឃើញមានមហាជនជាច្រើនបានចូលទៅខមមិនសរសើរពីរូបសម្ផស្សប្អូនស្រីជីដូនមួយតារាស្រីរូបនេះគ្រប់គ្រប់គ្នាជាក់ស្ដែងថ្មីៗនេះប្អូនជីដូនមួយអ្នកនាងស្រីអូនកំពុងតាក់ទាញចំណាប់អារម្មណ៍មហាជនជាថ្មីម្ដងទៀតខណៈនាងបានស្លៀកនៅឈុតក្បាច់កូនបកតោយ៉ាងស័ក្តិសមហើយស្រស់ស្អាតផងហើយរូបសម្រស់មួយសន្លឹកមួយសន្លឹកដែលនាងស្លៀកឈុតកូនបកតោបានភេកធំៗយកទៅបង្ហោះនៅអ្នកលេងបណ្ដាញសង្គមសែជាច្រើនគួរបញ្ជាក់ផងដែរថាយុវតីរូបនេះស្លៀកឈុតកូនបកតោចូលរួមដង្ហែក្បួនកាលពីថ្ងៃបិទពិធីកីឡាជាតិលើកទី3និងកីឡាជាតិជនពិការលើកទី1